វគ្គពិគ្រោះយោបល់ផ្លូវចិត្តបឋមកម្រិតទី1វគ្គទី1ដែលមើលឃើញតម្រូវការចាំបាច់នៅក្នុងក្រុមជំនុំសហគមន៍បានជាស្នងការស្ត្រីបានចាប់ផ្ដើមបង្កើតឲ្យមានវគ្គបណ្ដុះបណ្ដាលពីគ្រូផ្លូវចិត្តបឋមនេះឡើង វគ្គនេះជ្រើសយកតែអ្នកដឹកនាំតាមបណ្ដាក្រុមជំនុំគ្រូគង្វាលនិងអង្គការធ្វើជាចំណុចគោលដៅតែប៉ុណ្ណោះ